នៅពេលរង្វាន់ AFC Cup បាទគឺការប្រកួតដំបូងនៅក្នុង pool របស់ខ្លួនគឺធ្វើឡើងនៅវេលាម៉ោង 6:30 នាទីបាទនៅក្នុងការប្រកួតម្ចាស់ផ្ទះសេរីនីក្រូគឺឯកស្ថានពណ៌លឿងហើយប្រការីស្វាយរៀងគឺពណ៌ខៀវឆ្នោតសត្រង់ចំណុចនេះហើយគឺឱកាសក្របបាល់ដំបូងរបស់ក្រុមបាល់ទាត់សេរីនីក្រូបាទគឺធ្វើបានសម្រេចដោយកីឡាករជប៉ុនបាទគឺអូដាវ៉ារ៉ានៅក្នុងនាទីទី12នេះហើយការបញ្ជូនបាល់ពីមុនរួមក្រុមហើយគាត់ទប់បន្តិចក៏សុទ្ធមួយជើងនេះផុតអ្នកចាំទីបាទគឺអាមសវណ្ណរតចូលទីតែម្ដងបន្តមកទៀតបាទត្រង់ចំណុចដដែលបាទខុសខុសត្រង់ថាគឺជាការលើកបាល់ឲ្យលើកបាល់ឲ្យនេះកន្លែងនេះគឺបាល់ប៉ះដៃបន្តិចទៀតបាទទូនីជនស្ដាយមែនទែនប៉ុន្តែយ៉ាងណាក៏ឲ្យបាទឲ្យចូលបាទដោយកីឡាករលេខ3បាទគឺជូសွာក្រូមែនបាទចូលទីបានសម្រាប់បាទ2-0នៅក្នុងការប្រកួតនៅនាទីទី14បន្តមកទៀតគឺក្រុមបាល់ទាត់ប្រខាន់រីស្វាយរៀងបាទគឺព្យាយាមនៅក្នុងការវាយបកបាទត្រង់ចំណុចនេះបាទឈិនចង់ម៉ារីព្រីវ៉ាត់បាទគាត់ព្យាយាមធ្វើដែរប៉ុន្តែអត់បានល្អទេដោយសារតែមានការរំខានហើយបាល់11ម៉ែត្របាទស្ដាយត្រង់ Thiago Dado Santos គាត់សុទ្ធអត់ចូលបាទត្រង់ថា Roland Muller គឺគាត់លះជាងបាទហក់ត្រូវមុំរបស់ Thiago Dado Santos បាទសុទ្ធអត់ចូលស្ដាយមែនទែនចប់ការប្រកួតសេរីនៅក្រុមនៅមុខ 2-0 បាទទៅលើក្រុមបាល់ទាត់ប្រខាន់រីស្វាយរៀងវគ្គទី2បន្តវគ្គទី2គឺការតជក់ចិត្តបាទក្រោយពីសម្រាប់15នាទីហើយបាទគឺចាប់ដើមចូលការប្រកួត45នាទីចុងក្រោយបាទគឺក្រុមបាល់ទាត់ប្រខាន់រីស្វាយរៀងគឺមានឱកាសច្រើនមែនទែនទូនិជនឱកាសគឺច្រើនមែនទែនប៉ុន្តែត្រូវបានក្រុមសេរីនេះក្រុមបាទវាយបកបាទវាយបកត្រង់ចំណុចនេះហើយបាទការច្រើមជ្រោមច្រើមជ្រោមបាទសុទ្ធទាំងរតៈរតប់នោះគឺបានមកគ្របទៀតបាទរបស់កីឡាករ Manuel Oud នៅក្នុងនាទីទី56ការបញ្ជូនបាល់ពី Maranon បាទនេះហើយហើយក៏គាត់សុទ្ធបញ្ចូលទីតែម្ដងបាទគឺ Maranon បាទជាអ្នកបញ្ចូលទីបានសម្រាប់បាននាំមុខ3-0ទៅលើប្រកាន់រីស្វាយរៀង Maranon ដដែលបាទនៅក្នុងនាទីទី70បាទគឺគាត់សុទ្ធបានមកគ្របទៀតបាទនៅក្នុងការប្រកួតបាទអញ្ចឹងគឺយកក្របបាល់នាំមុខ4-0បាទទៅលើក្រុមបាល់ទាត់ប្រកាន់រីស្វាយរៀងត្រង់ចំណុចនេះហើយការបញ្ជូនបាល់ពី Pottery ហើយ Maranon បាទគឺជាអ្នកទាត់បញ្ចូលទីបានសម្រាប់តែម្ដង4-0នេះមិនមានលទ្ធផលអីបន្ថែមទៀតទេបាទអញ្ចឹងគឺចប់ការប្រកួត90នាទីពេញគឺសេរីនេក្រូបាទបានឈ្នះទៅលើក្រុមបាល់ទាត់ប្រខាន់រីស្វាយរឿង4-0